សាងកម្លាំងចិត្តបើអ្នកបណ្ដែតបណ្ដោយចិត្តអ្នកឲ្យរវើរវាយខ្លាំងពេកអ្នកនឹងលែងមានសមត្ថភាពគ្រប់គ្រងវាមិនខានហើយអ្នកប្រកាសជាមានទុក្ខច្រើនដើម្បីឲ្យជីវិតរឹងមាំអ្នកត្រូវរៀនធ្វើជាប៉ូលីសតាមដានចិត្តអ្នកបើចិត្តទៅណាគិតរឿងអីត្រូវតាមមើលវាជាប្រចាំបើចិត្តល្អចិត្តរីករាយក៏ដឹងថាចិត្តល្អចិត្តរីករាយហើយបើវាអាក្រក់វាខឹងវាចំណែនវារវើរវាយវាស្ដាយវាភ័យវាអាក់អន់វាស្មុគស្មាញក៏យើងដឹងថាវាកំពុងតែស្មុគស្មាញហើយក៏កុំបន្ទោសខ្លួនឯងថាម៉េចក៏ស្មុគស្មាញធ្វើអីចិត្តវាតែងតែអញ្ចឹងឯងគ្រាន់តែទម្លាប់ទាញវាមកគិតរឿងល្អរឿងត្រូវវិញឲ្យវាមានខន្តីមានអត់ឱនយោគយល់មានមេត្តារស់រាយស្រស់ស្រាយឲ្យវាមានបញ្ញាស្មារតីហ៊ានទទួលយកការពិតទាំងឡាយក្នុងជីវិតទាញវាឲ្យបានរឿយរហូតសតិស្មារតីយើងមានកម្លាំងខ្លាំងជាងធាតុអាក្រក់ទាំងឡាយក្នុងចិត្តយើងក្លាយជាម្ចាស់គ្រប់គ្រងចិត្តយើងមិនសូវគិតរឿងផ្ដេសផ្ដាសទេព្រោះយើងតាមដានវារហូតអ្នកណាអាចធ្វើជាម្ចាស់ចិត្តបានទើបអាចបានសេចក្តីសុខច្រើនក្នុងជីវិតនេះសាងបុណ្យលាងបាបពេលវេលាហួសទៅហើយអ្នកមិនអាចបកក្រោយវិញបានទេកម្មដែលអ្នកបានសាងហើយជាកម្មល្អក្តីអាក្រក់ក្តីអ្នកមិនអាចលុបវាចេញបានទេតែបើអ្នកគិតថាខុសអ្នកអាចកែប្រែខ្លួនប្រឹងសាងល្អឡើងវិញអ្នកបានជាមនុស្សប្រសើរជាងមុនតែបាបនៅតែជាបាបដដែលព្រោះអ្នកបានធ្វើវារួចហើយបើសម្លប្រៃចាក់ទឹកទៅវានឹងសាបបន្តិចតែជាតិប្រៃវានៅតែជាជាតិប្រៃដដែលវាមិនរត់ទៅណាទេគ្រាន់តែលាយទឹកច្រើនយើងលែងសូវដឹងប៉ុណ្ណឹងយ៉ាងណាមិញបើជ្រុលជាសាងអាក្រក់ទៅហើយត្រូវប្រឹងសាងល្អវិញឲ្យបានច្រើនហើយមិនបាច់ដេកកើតទុក្ខស្ដាយក្រោយទេនាំតែបានបាបថែមពេលណាសមគួរកម្មនឹងឲ្យផលហើយព្រមទទួលទៅកម្មយើងទេគ្មានអ្នកណាមានឥទ្ធិពលជួយលាងបាបឲ្យអ្នកឡើយសូម្បីតែព្រះពុទ្ធបើអ្នកព្រោះស្រូវក្នុងស្រែហើយបែរជាតិចអុជធូបបន់ស្រន់មិនឲ្យវាដុះវាជារឿងឆោតល្ងង់ពេកហើយដរាបណានៅតែមានកំណើតកម្មនៅតែតាមចូលប្រឹងប្រែងសាងល្អឲ្យបានច្រើនកុំឲ្យមានវិប្បដិសារីស្ដាយក្រោយឡើយសាំញ៉ាំច្រើន
xa và trán xăm nhằm trán mà đồn dột ní mà đồn dột nú nó mà nẹ smok smang trán cả túc của trán đài hỏi miên ban sầm rạch ca nà muối ói bật cọt được chia tê dù dù tứ kế có lên tục chặt tiền môn nâng sầm rạch chất cua cực cua bán sọc cục xua dù bỏ kế ở bán tràn kia sân rút bột sờ rộp lập tập hó hơi trồng cõi nét trời chứa rửa để khuôn ai bà rửa dược mùi nà hỡi cũng mình tên tay đôi chốt đô lang thua ấy chạp mùi ná oi bật cót mùi nâng luôn muối cùng chiếc tu pì rồi giặt lẹ tực rồi rọt của ruột tình sai của ruột mình nút xa và trán từ tu là tập hóa mình sớ lọ tề bà rửa dược lời nà hỡi trời đá ấy đó tì bầm phật cùng từ mục từ cõi ấy đá ấy ọc lời sân bà tòa chó chăm kịch tiệt hãy công tùm lọp bình tô kê bình tô anh ấy vía chỉ chùm rửa rồi bá dương tề bà lời nâng khóc né á chặt vào đám xa chỉ thầm mày hãy cùng sẽ đai ấy sẽ đai tứ nóm tới cái đai hai ít bây giờ sầm rám nâng mía rồi viên sầm rám nâng mía nẹt chát bất chỉ rửa dược mía mình khàn tại miền manu lùng chỉ trán chui chất spie sầm rám hái bỏ mía chào sầm rám miền tiền khang cấy miền tiền khang khòng sầm rám khang cấy miền đủ chỉ rương mua mày đại cả hai bị bịch đư đong kế bùa miền ở cọ rương ấy ô chạ đau bị nẹt đợt tấy rương kê ọt bị giàu chỉ đàm chết tại nom vô một đại con khu bà dù dù tới khu bà nè nâng khái chỉ thúng sầm rám mình khàn sầm rám khang khóng có miền tràn đôi chìa cầm hăng treo chào chân này nhiên đi ấp cung cuốn rồi vơ rồi vi smok smang pay prui brom đai sờ nọ chia đàm bầy bàn sóc nẹt tới phía diếm sầm át tiền khang cấy tiền khang khòng hỡi tùm lốp đầm cá khòng chật nẹt vinh đôi chìa hiệp sọ sài ru ri smart đầy rừng băng xoa hấp khăn tây ọt thun meta cả rona sân đo pro phần này bây nhà smart đầy chỉ đàm chật nẹ nâng sọ đôi cá lư thla đôi mía chỉ vật nẹ có bàn sóc tràn đài song khâm pe chu bánh hà tràn pe khung chi vứt vừa ao nẹt khla cầm lăng chất nâng bận to tầm nào từ một tiền chi vứt bài chi vật sụp bùn cream cỏ này miền tầm lại rồi hồn nẹt khla hiền bỏ bong chi vứt luôn ai cháo tiệt hòn nẹ ở sân khâm bị trán ao tùm lấy chỉ vật luôn ái smile nâng ở với để bán cả láng ruột hài hái đo tầm lấy chỉ vật bạch bón
និងជីវិតអនាគតចេញគេបានដាក់ច្រវាក់ខ្នោះគ្នាងខ្លួនឯងឲ្យនៅក្នុងគុកអតីតកាលតែបើគេគ្រាន់តែចាក់ចេញពីគុកអតីតកាលបន្តិចគេនឹងឃើញពន្លឺស្វាងស្វ័យនៃបច្ចុប្បន្ននិងអនាគតមិនខានជីវិតអតីតកាលបានស្លាប់បាត់ទៅហើយគ្មានតម្លៃអ្វីទៅដេកស្ដាយស្រណោះឡើយតែអ្នកអាចយកវាជាបទពិសោធន៍បានហើយក៏គ្មានអ្វីត្រូវព្រួយបារម្ភពេកពីជីវិតអនាគតដែរតែអ្នកត្រូវរស់នៅដោយក្តីសង្ឃឹមញញឹមព្យាយាមបំពេញការងារឲ្យអស់ពីលទ្ធភាពពេលបច្ចុប្បន្នចំណែកអនាគតគ្រាន់តែជាលទ្ធផលនៃការប្រឹងប្រែងរបស់អ្នកពីមុនមកនឹងថ្ងៃនេះប៉ុណ្ណោះបើអ្នកនៅតែបន្តក្រៀមក្រំទៀតបច្ចុប្បន្នក៏ក្រៀមក្រំអនាគតក៏រឹតតែក្រៀមក្រំទោះបីរស់នៅបានមួយថ្ងៃទៀតក៏ត្រូវរស់ដោយក្តីសង្ឃឹមដោយភាពស្រស់ស្រាយដោយទឹកចិត្តល្អដោយគុណធម៌ដែរសូមកុំស្លាប់មុនពេលអស់ជីវិតឡើយអំនួតអ្នកខ្លះពូកែគ្រប់រឿងស្អីក៏ដឹងស្អីក៏ចេះដែរនិយាយឡើងហត់អ្នកស្ដាប់តែមិនសូវបានការអីទេលោងដូចប៉ោតអត់ទឹកអីចឹងអ្នកខ្លះទៀតចេះច្រើនមែនតែអន់បន្តិចអន់ត្រង់ពូកែអួតនឹងតែម្ដងនិយាយពីចូលចិត្តលើកខ្លួនឯងខ្លាចតែគេមិនដឹងខ្លាចតែគេថាខ្លួនឯងអន់ចំណេះក្នុងលោកនេះមានច្រើនឥតគណនាឧបមាដូចជាទឹកមហាសមុទ្រអីចឹងចំណែកអ្វីដែលយើងចេះស្មើនឹងទឹកមួយដំណក់ប៉ុណ្ណោះតើមានអ្វីត្រូវអួតទៅគួរបើកចិត្តឲ្យទូលាយចេះស្ដាប់គេខ្លះផងកុំនិយាយដូចមានតែឯងហើយកុំនិយាយច្រើនពេកចាំដល់វេនខ្លួនឯងចាំនិយាយហើយនិយាយឲ្យត្រូវរឿងឲ្យត្រូវប្រធានបទផងគុណតម្លៃពិតប្រាកដរបស់អ្នកមិនស្ថិតនៅលើពូកែនិយាយច្រើននោះទេតែស្ថិតនៅលើប្រសិទ្ធភាពការងាររបស់អ្នកគួរចងចាំថាមនុស្សពូកែអួតជាមនុស្សប្រហោងក្នុងពពកខ្មៅនៅលើក្បាលស្មុគស្មាញច្រើនមួម៉ៅច្រើនព្រួយបារម្ភច្រើនគិតច្រើននាំឲ្យអ្នកមានទុក្ខក៏ច្រើនដែរហើយបើបណ្ដែតបណ្ដោយយូរទៅអ្នកនឹងលែងមានសមត្ថភាពគ្រប់គ្រងវាជីវិតអ្នកនឹងវិលវល់រកសុខមិនសូវឃើញឡើយអ្នកត្រូវចាប់ផ្ដើមតាមដានចិត្តអ្នកពីពេលនេះតទៅទម្លាប់វាឲ្យគិតរឿងល្អរឿងបុណ្យកុសលរឿងបច្ចុប្បន្នរឿងណាហួសហើយឲ្យវាហួសទៅចុះកុំស្ដាយអីហើយរឿងណាមិនទាន់មកដល់ទេក៏កុំកើតទុក្ខពេកអីដែរជួបរឿងណាដោះរឿងនឹងទៅ
រៀនទាញចិត្តអ្នកឲ្យចេញពីរឿងមួម៉ៅក្តៅក្រហាយទាំងឡាយវាពិបាកណាស់តែអ្នកត្រូវតែទម្លាប់បន្តិចម្ដងទម្លាប់តាមដានវាទម្លាប់មើលវារឿយទម្លាប់អប់រំវាឲ្យមានខន្តីអត់ធន់មានមេត្តាមានភាពរួសរាយរាក់ទាក់អត់ឱនយោគយល់មានបញ្ញាស្មារតីហ៊ានទទួលស្គាល់ការពិតនៃជីវិតរឿងល្អក៏ព្រមទទួលរឿងមិនល្អក៏ប្រឹងដោះស្រាយទៅជីវិតគឺអញ្ចឹងឯងកុំស្មុគពេកអីប្រឹងទៅប្រឹងដោយក្តីសង្ឃឹមដោយភាពស្វាហាប់ដោយគុណធម៌ដោយភាពស្រស់ស្រាយធ្វើដូច្នេះបានចិត្តអ្នកនឹងស្រឡះស្រឡំច្រើនអ្នកនឹងមិនសូវមានទុក្ខឡើយភ្លើងក្រៅភ្លើងក្នុងពេលគេបោះភ្លើងឲ្យអ្នកបើអ្នកចង់ក្តៅទទួលយកចុះតែបើមិនចង់ក្តៅទេកុំយកអីឲ្យគេយកទៅវិញចុះឬបោះចោលទៅបើគេនិយាយឌឺដងចង់ឲ្យអ្នកក្តៅហើយស្រាប់តែអ្នកក្តៅតាមពាក្យគេមែនមានន័យថាអ្នកធ្វើតាមបំណងសត្រូវអ្នកហើយអ្នកទទួលយកភ្លើងហើយអ្នកក្តៅហើយគេនឹងសប្បាយចិត្តពេលឃើញអ្នកក្តៅអ្នកត្រូវរៀនធ្វើជាមនុស្សទឹកត្រជាក់ពីខាងក្នុងមកបើគេចង់ដុតឲ្យអ្នកក្តៅប្រាប់គេថាយកទៅវិញចុះយើងមិនត្រូវការភ្លើងទេគេនឹងរែកពុនភ្លើងនោះត្រឡប់ទៅវិញគេខឹងគេអាក្រក់ហើយបើអ្នកខឹងគេវិញអ្នកក៏អាក្រក់ដែរទាំងពីរអ្នកមិនសូវខុសគ្នាប៉ុន្មានទេកំហឹងបានដុតបំផ្លាញចិត្តគេឲ្យក្តៅរស់រាលដូចដេកអោបភ្លើងហើយគេចង់យកភ្លើងនោះមកសាចដាក់អ្នកដែរតែអ្នកកុំទៅល្ងងអីគ្មានរឿងអីត្រូវទទួលយកភ្លើងនោះទេឲ្យគេយកទៅវិញចុះឬបោះចោលទៅអ្នកមានតែចិត្តអាណិតអ្នកដេកអោបភ្លើងនោះទៅវិញទេអាណិតណាស់ព្រោះក្តៅអើយសែនក្តៅមនុស្សមិនចេះខុសអ្នកខ្លះត្រូវរហូតខុសក៏ត្រូវត្រូវក៏ត្រូវខ្លាចខ្លួនឯងអន់ខុសហើយខំនិយាយបន្លែបន្លប់យកត្រូវតែខ្លួនឯងពេលធ្វើខុសអន់មួយបិទបាំងកំហុសអន់មួយទៀតហើយបើខំនិយាយបន្លែបន្លប់យកត្រូវអន់ថែមមួយទៀតមនុស្សប្រភេទនេះคล้ายជាមនុស្សអន់អាជីពអ្នកណាដែលថាមិនចេះខុសហើយគ្មានអីធ្ងន់ធ្ងរគ្រាន់តែសុំទោសគេហើយប្រឹងកែកំហុសនោះឡើងវិញទេព្រះពុទ្ធហៅមនុស្សប្រភេទនេះថាជាបណ្ឌិតទៀតផងព្រោះអាចអភិវឌ្ឍខ្លួនឯងឲ្យបានខ្ពង់ខ្ពស់ជាងមុនបើមុខអ្នកប្រឡាក់ធ្យូងហើយមានគេប្រាប់
គ្មានអីត្រូវប្រកែកទេហើយត្រូវអរគុណគេផងយ៉ាងណាមិញការចេះទទួលកំហុសហើយកែប្រែកំហុសជាមាគ៌ាឆ្ពោះទៅរកការរីកចម្រើនក្នុងជីវិតដូចព្រះច័ន្ទចាក់ចេញពីពពកដូច្នោះឯងគួរចងចាំថាមនុស្សអួតច្រើនជាមនុស្សអន់ខ្លាំងរក្សាមាត់អ្នកអាចជាអាវុធដ៏មុតស្រួចចាក់ធ្លាយពីត្រចៀកធ្លុះដល់បេះដូងគេគ្មានចេញឈាមមួយដំណក់ទេតែធ្វើឲ្យគេឈឺចាប់អស់មួយជីវិតក៏ថាបានមាត់អ្នកក៏អាចជាឱសថទិព្វធ្វើឲ្យអ្នកកំពុងតែមានទុក្ខកង្វល់បានធូរស្បើយវិញក៏ថាបានដែរមុននឹងនិយាយទម្លាប់ឆែកមើលបេះដូងអ្នកជាមុនសិនថាតើនិយាយដោយកំហឹងដោយចំណែនដោយបំណងចង់ឌឺដងឲ្យគេឈឺចាប់ឬដោយចេតនាល្អចង់ឲ្យគេបានប្រយោជន៍បើមានចេតនាល្អហើយនិយាយចុះហើយកុំនិយាយច្រើនពេកម្យ៉ាងទៀតត្រូវចេះរកពាក្យសម្ដីណាពីរោះពិសាមកនិយាយផងកុំអាងថាខ្លួនឯងធំខ្លួនឯងជាមេឬក៏កុំអាងថាត្រូវហើយចេះតែលះទៅក៏មិនល្អដែរពេលខ្លះទោះបីយើងនិយាយត្រូវក៏ដោយតែនិយាយទាំងកំហឹងក៏មិនសូវបានទទួលផលល្អដែរបើខឹងកុំអាលនិយាយចាំបាត់ខឹងសិនសឹមនិយាយក៏មិនទាន់ហួសពេលដែររនៀបបាក់យករនៀបជួសសម្ដីហួសរកអ្វីមកជួសពុំបានឡើយគុំទម្លាប់និយាយកាត់គេគុំកាត់ស្មានគុំព្រាវចាំច្បាស់សិនចាំនិយាយបើមិនដូច្នោះទេសម្ដីអ្នកនឹងคล้ายជាសម្ដីស្រូវស្រាលគ្មានន័យខ្លឹមសារចាញ់សំឡេងបាក់សាបាក់សីយំមិនខានសាងកម្លាំងចិត្តអ្នកណាក៏ធ្លាប់ខុសគ្មានអ្នកណាម្នាក់ល្អ 100% ទេជាពុទ្ធជនតែងភ្លាត់ស្នៀតសាងកំហុសខ្លះមិនខានបើខុសត្រូវហ៊ានទទួលកំហុសសូមអភ័យទោសពីគេហើយតាំងចិត្តកែប្រែកុំទម្លាប់កិច្ចកែឬលាក់បាំងកំហុសអីមិនជារឿងល្អទេកំហុសចាត់ទុកជាមេរៀនតែកុំឲ្យខុសដដែលព្រះពុទ្ធទ្រង់ចាត់ទុកអ្នកចេះកែប្រែកំហុសថាជាបណ្ឌិតឈានទៅមុខរឿងណាកន្លងហួសទៅហើយអនុញ្ញាតឲ្យវាចាក់ចេញពីអ្នកទៅកុំសូវរំលឹករំលើកវាអីនាំតែក្តៅក្រហាយចិត្តយកវាជាបទពិសោធន៍តែកុំដាក់ច្រវាក់ខ្នោះខ្នៀងខ្លួនអ្នកក្នុងគុកអតីតកាលឡើយអនាគតដ៏ភ្លឺស្វាងកំពុងរង់ចាំអ្នកបើអ្នកសម្រេច
ចិត្តចាប់ផ្ដើមសាយជាថ្មីសន្សំភ្លើងអ្នកខ្លះសន្សំភ្លើងរាល់ថ្ងៃហើយចេះតែស្រែកថាក្តៅណាស់ភ្លើងកំហឹងភ្លើងច្រណែនភ្លើងគុំគួនភ្លើងស្ដាយភ្លើងភ័យភ្លើងរវើរវាយភ្លើងហួងហែងភ្លើងប្រកាន់ភ្លើងអំនួតបើភ្លើងនៅក្នុងចិត្តអ្នកច្រើនទោះបីនិមន្តលោកស្រោចទឹក100 វ៉ាត់ទៀតក៏មិនត្រជាក់ដែរសម្បកក្រៅមិនអាចវាស់វែងសុខុមាលភាពផ្លូវចិត្តបានទេពិតណាស់ថារស់នៅត្រូវការទ្រព្យជាចាំបាច់តែទ្រព្យមិនអាចធានាសេចក្តីសុខទាំងស្រុងបានទេអ្នកមានទ្រព្យច្រើនគ្នានៅតែត្អូញត្អែពីទុក្ខសោករបស់ខ្លួនមានទ្រព្យផងមានធម៌ផងទើបបានសេចក្តីសុខរៀនអប់រំចិត្តស្ដាប់ធម៌ធ្វើសមាធិបង្ហាត់ចិត្តឲ្យស្ងប់ជីវិតនឹងមានភាពត្រជាក់ត្រជុំច្រើនជៀសមិនរួចសុខទុក្ខសរសើរនិន្ទាចំណេញខាតជោគជ័យបរាជ័យជួបនិងព្រាត់ជារឿងធម្មតាគ្មានអ្វីចម្លែកទេរៀនទទួលយកទាំងពីរកុំធ្ងោពេកអីធ្ងោទៅបានតែកើតទុក្ខថែមបើជួបហើយដោះទៅដោះបានប៉ុណ្ណាយកប៉ុណ្ណឹងអ្វីមិនចេះតែបានតាមចិត្តរហូតទេទុកមិនទៀងដោយអ្វីផ្សេងទៀតដែរទុក្ខសោកនិងរឿងរ៉ាវមិនល្អទាំងឡាយដែលកើតឡើងហើយនឹងសាបរលាបទៅវិញបើអ្នកមិនសូវរំលឹករំលើកវារឿងណាហួសហើយអនុញ្ញាតឲ្យវាចាក់ចេញពីអ្នកទៅអ្នកអាចយកបញ្ហានោះជាបទពិសោធន៍ជីវិតតែកុំដាក់ខ្នោះខ្លួនអ្នកក្នុងគុកអតីតកាលឡើយព្រមឲ្យវាចាក់ចេញពីអ្នកទៅកុំខាត់វាឲ្យនៅក្នុងចិត្តអ្នកយូរពេកឡើយទុកខ្លាំងបើអ្នកបង្ខំឲ្យអ្វីគ្រប់យ៉ាងបានដូចចិត្តអ្នកប្រាថ្នាគ្រប់ពេលអ្នកនឹងរងទុក្ខខ្លាំងមិនខានព្រោះអ្វីកើតឡើងតាមហេតុរបស់វាមិនតម្រូវតាមចិត្តអ្នកចង់ទេប្រាថ្នាចង់បានល្អតែបើមិនបានក៏ត្រូវហ៊ានទទួលយកហើយប្រឹងដោះស្រាយទៅជីវិតគឺចឹងឯងរៀនទទួលយកការពិតទើបមិនសូវកើតទុក្ខខ្លាំងអ្នកខ្លះព្យាយាមយល់ពីអ្នកខ្លះទៀតមិនខ្ចីយល់ពីអ្នកទេទោះបីអ្នកប្រឹងពន្យល់យ៉ាងណាក៏ដោយព្យាយាមប្រាប់ពីគោលបំណងអ្នកបើគេមិនចង់យល់ទេក៏កុំខូចចិត្តអីលើលោកនេះមានប្រភេទមនុស្សអ៊ីចឹងខ្លះដែរយើងមិនអាចបង្ខំគេឲ្យដូចយើងគិតបានទេរលកជីវិតម្នាក់តែងជួបរឿងល្អខ្លះមិនល្អខ្លះជារឿងធម្មតាទ
ទោះប្រឹងជៀសទៅណាក៏ជៀសមិនរួចរលកជីវិតតែងបក់បោកលើមនុស្សគ្រប់គ្នាមិនរើសមកឡើយបើជួបហើយប្រឹងដោះទៅដោះឲ្យអស់ពីសមត្ថភាពអ្នកហើយរីករាយនឹងអ្វីដែលអ្នកអាចធ្វើបានមានយប់មានថ្ងៃមានឆ្វេងមានស្ដាំមានល្អមានមិនល្អជាសច្ចធម៌រៀនទទួលយកទាំងពីរទើបមិនសូវកើតទុក្ខខ្លាំងចិត្តអនាថាចិត្តរវើរវាយច្រើនស្មុគស្មាញច្រើនទុក្ខក៏ច្រើនដែរខឹងច្រណែនស្អប់ភ័យព្រួយបារម្ភស្ដាយប្រកាន់ហួងហែងលោភលន់ធ្វើឲ្យចិត្តអ្នកខ្វល់ខ្វាយច្រើនបើអ្នកបណ្ដែតបណ្ដោយតាមអកុសលទាំងនេះអ្នកនឹងមិនបានសុខទេភាពរស់រាយស្រស់ស្រាយមេត្តាករុណាខន្តីសន្តោសប្រោសប្រណីបញ្ញាស្មារតីនាំមកនៅភាពត្រជាក់ត្រជុំសម្រាប់ជីវិតសេរីសួស្តីមួម៉ៅសេរីរត់ចេញរីករាយវិញសេរីរត់ចូលរៀនរីករាយទទួលថ្ងៃថ្មីយ៉ាងហោចណាស់អ្នកនៅមានជីវិតរស់នៅបន្តមួយថ្ងៃទៀតមានដៃមានជើងមានក្រុមគ្រួសារមានការងារធ្វើរៀនរីករាយនឹងអ្វីដែលអ្នកមានហើយប្រឹងប្រែងបន្តតែបើជួបរឿងមិនល្អខ្លះក៏កុំមួម៉ៅពេកអីព្រោះបើមួម៉ៅទៅរឿងកាន់តែស្មុគស្មាញថែមជីវិតតែមានបញ្ហាខ្លះចឹងឯងទ្រាំទៅបើដោះហើយដើរហួសទៅមុខទៀតកុំស្ពាយវាសំពីងសំពងពេកមួម៉ៅច្រើនព្រោះចូលចិត្តទាស់ចិត្តច្រើនអ្វីមិនចេះតែបានតាមចិត្តអ្នកចង់រហូតទេត្រូវយល់បើអ្នកឃើញថាមិនសមអ្នកនៅតែថាស្ដីតែគួររៀបចំចិត្តគំនិតឲ្យបានល្អមុននឹងហាស្ដីរៀនទទួលស្គាល់ការពិតរៀនយល់ដឹងពីអធ្យាស្រ័យរបស់មនុស្សរៀនអនុញ្ញាតឲ្យគេខុសពីយើងរៀនព្រមថាអ្នកមិនអាចបង្គាប់បញ្ជារឿងរ៉ាវគ្រប់បែបយ៉ាងបានទេថ្ងៃមានរាសីថ្ងៃដែលចិត្តអ្នករីករាយថ្ងៃដែលអ្នកបានធ្វើល្អដោយកាយវាចាចិត្តថ្ងៃនោះជាថ្ងៃមានរាសីខ្ពស់អាស្រ័យលើបុណ្យដែលអ្នកបានសាងពីមុនមកនិងពេលបច្ចុប្បន្នមិនស្ថិតនៅលើមាត់គ្រូហៅថាទេ